បងយកជំនួយយកកៅអៅយកមកជួយឲ្យជួយរៀបពួកគាត់ទៀតបងចាបងដូចគ្នាអើយយើងមានកៅអៅសម្លៀកបំពាក់ដែរអ្នកមីងគាត់លក់ហ្នឹងដល់ហើយនៅថ្មីយើងយកមកជួយទាំងអស់បងប្អូនគាត់ជន់ភាសឹកហ្នឹងគាត់ពិបាកដូចពួកយើងឯងពួកយើងមានអាហារហូបចុកគ្រប់គ្រាន់គេងលក់ស្រួលអត់ភ័យបារម្ភដូចពួកគាត់ទេពួកគាត់ភ័យខ្លាំងមែនតើដោយសារគាត់ត្រូវរត់គេចរហូតទៅបងហើយគាត់ពិបាករឿងហូបចុកគាត់ដោយសារអត់ដូចនៅផ្ទះសម្បែងខ្លួនឯងទេសូម្បីតែកន្លែងគេងវិញក៏ពិបាកដែរបងហើយខែហ្នឹងខែល្ងាទៀតអញ្ចឹងកាន់តែពិបាកមិនថាតិចក្តីច្រើនក្តីកម្លាំងកាយកម្លាំងចិត្តអីចឹងបងអាចជួយឲ្យពួកគាត់បានយើងជួយបើសិនជាបងអត់មានជាជំនួយអីមកជួយដូចជាកៅអៅឬក៏របស់អីផ្សេងបងអាចមកជួយជាកម្លាំងកាយបងមកជួយរៀបចំកៅអៅមាននិយាយរួមទៅគឺមានច្រើនមិនមែនមានតែកៅអៅទេត្រីងៀតពងទារបស់របរច្រើនមែនតើមីទឹកស្អ៊ីវទឹកត្រីគឺមានច្រើនមែនតើបងប្អូនដែលចង់មកជួយគឺអាចមកជួយបានខ្ញុំអរគុណដល់ម្ចាស់ជំនួយខ្លាំងមែនតើបងដោយសារជំនួយច្រើនប៉ុន្តែប៉ុណ្ណឹងក៏អត់ទាល់គ្រប់គ្រាន់ដែរបងអើយចាអ្នកភាសឹកគឺច្រើនច្រើនរាប់ពាន់រាប់ម៉ឺនអញ្ចឹងគឺពិបាកអញ្ចឹងបើបងប្អូនអាចជួយបានបងប្អូនជួយទៅយើងនៅស្រួលយើងនៅផ្ទះស្រួលយើងបានរៀនប៉ុន្តែក្មេងៗអ្នកគាត់ភាសឹកគឺគាត់អត់បានរៀនទេគាត់ត្រូវរត់ភៀសខ្លួនពេលខ្លះកំពុងតែរៀនណាបងប្អូនដឹងហើយគឺនៅថ្ងៃទី7ចាគឺកំពុងតែរៀនសុកក៏រឿងសម្លេងគ្រាប់ខ្លោងអញ្ចឹងទៅគឺពិបាកណាស់យើងរៀនស្រួលយើងនៅស្រួលប៉ុន្តែពួកគាត់អត់ស្រួលទេគឺគាត់ពិបាកគាត់ត្រូវរត់កិច្ចពីសាលាជួយជាកម្លាំងជួយជាលុយជួយជាស្បៀងជួយជាកម្លាំងចិត្តជួយជាអ្វីក៏បានដែរបងប្អូនពេលនេះជាពេលដែលប្រទេសជាតិយើងត្រូវការជួយពីប្រជាជនខ្មែរបាទអញ្ចឹងខ្មែរជួយខ្មែរអញ្ចឹងពេលដែលបងមកជួយបងបានឃើញថាតើបេះដូងខ្មែរយើងធំប៉ុណ្ណាបាទទាំងខ្លួនខ្ញុំក៏ដោយតាំងពីថ្ងៃទី1ជួយលើកទី1ជួយលើកទី2មើលទៅបេះដូងខ្មែរយើងធំទៅអញ្ចឹងការជួយទាំងអស់គ្នានេះខ្ញុំចង់អំពាវនាវដល់បងប្អូនពុកម៉ែទាំងអស់គ្នាដែរសូមឆ្លៀតពេលអាចផ្ដល់ឲ្យ1រៀល2រៀល1គីឡូ2គីឡូក៏ប្រហែលខំកំប៉ុងខោទឹកនោមមួយគឺអ្វីក៏ជួយគ្នាបានដែរបងបាទអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងជួយជំរុញលើសនេះទៀតបាទព្រោះបងប្អូនជួមុខគាត់មានភារកិច្ចរបស់គាត់យើងជួក្រោយយើងមានភារកិច្ចយើងជួយទុកបំរុងពួកគាត់ពីខាងក្រោយដែរបាទចាបងពួកខ្ញុំពេញចិត្តមកជួយដោយសារតាប្រទេសជាតិយើងកំពុងតែមានសង្គ្រាមអញ្ចឹងបើយើងអាចជួយអីបានយើងជួយអញ្ចឹងបងសម្រាប់ខ្ញុំគាត់ថាប្រជាពលរដ្ឋយើងល្អដែលចេះជួយគ្នាក្នុងគ្រាមានអាសន្នពេលមានសង្គ្រាមអីចឹងបងគាត់អាចជួយដល់អ្នកដែលគាត់ភាសឹកគាត់រត់គេចពីសង្គ្រាមពួកយើងជួយទៅយកទៅឲ្យដល់ពួកគាត់ហើយមួយវិញទៀតយើងឃើញថាមានសិស្សានុសិស្សច្រើនដែលគាត់ជួយអញ្ចឹងគាត់អាចគាត់ប្រមូលលុយគ្នាយកមកជួយអញ្ចឹងវាជាកម្លាំងចិត្តមួយដែលធ្វើឲ្យបងកងទ័ពជួរមុខហ្នឹងគាត់សប្បាយចិត្តក្នុងការការពារពួកយើងអញ្ចឹងអីដែលយើងជួយបានយើងនឹងជួយតែមីងបលិសដែរតែមីងណាជាបរិវត្តធម្មតាមកបានថ្ងៃទី2ថ្ងៃហ្នឹងហើយឃើញផងเลยមកព្រោះកន្លែងមកហ្មងយើងបានមកជួយអញ្ចឹងយើងដូចថាខាងជួរក្រោយយើងអត់បានទៅដល់នោះក៏យើងបាននៅនឹងយើងជួយការងារអញ្ចឹងស្រាលអញ្ចឹងណាទោះជាមិនពេលវេលាតិចតួចដោយសារតែពួកខ្ញុំគឺធ្វើការនឹងរៀនដូចគ្នាប៉ុន្តែក្នុងនាមជាកូនខ្មែរម្នាក់ខ្ញុំមកជួយនេះគឺមានអារម្មណ៍ថាសប្បាយចិត្តហើយនឹងចង់ជួយខ្លាំងមែនទែនដោយសារតែពួកយើងជាប្រទេសមួយដែលស្លូតត្រង់មិនដែលចង់បៀតបៀនឬក៏ឈ្លានពានអ្នកណាទេមានតែគេមកចង់ឈ្លានពានយើងខ្ញុំសូមឲ្យពួកគាត់បញ្ឈប់នៅទង្វើនេះធ្វើដល់ចេញពីចិត្តបងវារៀងហត់តិចមែនតែយើងអត់ហត់ដល់តែបងដែលគាត់ពិបាកនៅពងជួរមុខឬក៏ធ្វើកងទ័ពពេលភាគរយដែលយើងហត់ហ្នឹងគឺអត់ស្មើតែគាត់ខំបាញ់គ្នាបាញ់អីចឹងបងហើយគាត់ត្រូវការពីប្រទេសជាតិហើយនឹងពួកយើងដែរអញ្ចឹងយើងធ្វើនេះធ្វើដល់ចេញពីចិត្តបងសូមឲ្យគាត់មានសុខភាពល្អហើយកុំឲ្យជួបរឿងអីហើយជួយប្រទេសជាតិបានបងហើយកុំឲ្យគាត់មានបញ្ហាអីចឹងបងពេលសង្គ្រាមចប់សូមឲ្យគាត់ត្រឡប់មកផ្ទះវិញដោយសុខភាពជួបជុំបងប្អូនប្រពន្ធគ្រួសារនៅផ្ទះដោយសុខចិត្តបងចំពោះខ្ញុំគឺពេលដែលឃើញវីដេអូដែលគាត់ភាសឹកហ្នឹងគឺឃើញមានអារម្មណ៍ថាអាណិតទៅពួកបងប្អូនក្មេងៗដែលគាត់នៅទូចនឹងចាស់ដែលគាត់មានអាយុច្រើនហើយគាត់ត្រូវភាសឹកម្ដងហើយម្ដងទៀតអញ្ចឹងពួកខ្ញុំមានអារម្មណ៍ថាអាណិតពួកគាត់ដែលត្រូវរត់បន្តរហូតហើយពួកខ្ញុំនៅខាងជួរក្រោយនេះអត់មានបានជួយអីច្រើនទេមានតែជួយជាអំណោយដល់ពួកគាត់និងកម្លាំងចិត្តឲ្យពួកគាត់ចឹងខ្ញុំជានិស្សិតទាំងអស់គ្នាហ្នឹងខ្ញុំជូនពរឲ្យបងតាហ៊ានទាំងអស់មានភាពរឹងមាំហើយពួកយើងជាកងទ័ពដែរប៉ុន្តែជាកងទ័ពជួរក្រោយយើងនឹងឈរពីក្រោយពួកបងនឹងចាំជួយឧបត្ថម្ភពួកបងជានិច្ចគឺជានិស្សិតផងរត់ delivery ផងខ្ញុំមើលទៅឃើញបងកងទ័ពនៅជួរមុខគាត់ប្រើទាំងកម្លាំងចិត្តកម្លាំងកាយការពារជាតិខ្ញុំមានតែអំណោយជួយ
ដល់គាត់ខ្ញុំអរគុណបងកងទ័ពដែលនៅជួរមុខហ៊ានលះបង់ទាំងជីវិតទាំងកាយកម្លាំងជួយដល់ការពារបងប្អូននៅខាងក្រោយ ក៏សូមអរគុណទៅបងដែលមកជួយយកសំណួរមកជួយកាន់ច្រងមានថយវិញរាប់តោនបងពួកខ្ញុំប៉ង2ថ្ងៃ4ទៅ4ថ្ងៃថ្ងៃហ្នឹងឲ្យតាំងតួទៅគាត់ប៉ងអត់ចេះអស់ទេច្រើនខ្លាំងមែនតើមានដូចជាត្រីមានម្ហូបមានមីមានបាយមានកឲ្យច្រើនណាស់តែបងចាំទទួលអញ្ចឹងបងកុំភ័យខាខ្លាចបងអត់បងនឹងមានម្ហូបច្រើនទៀតដែរនឹងទៅដល់បងខាងទៀតបងក៏បារម្ភថាបងអត់មានសូមអរគុណទៅបងជួបមុខដែរជួយការពារទឹកដីពីពួកខ្ញុំបានត្រឹមជួយពីក្រោយទេអត់បានទៅជួយធ្វើសង្គ្រាមមួយពួកបងសូមអរគុណដែលពួកបងជួយការពារទឹកដីឲ្យពួកខ្ញុំការពារលះបង់ជីវិត ពេលដែលចាប់សង្គ្រាមជាពិសេសសូមស្នើសុំរដ្ឋាភិបាលជួយបង្រឹងវិស័យអប់រំនៅតាមបណ្ដាខេត្តដែលមានជនភៀសសឹកឲ្យបានរឹងមាំនិងឲ្យបានច្រើនជាងមុនទ្វេដង ខ្ញុំឃើញថាថ្នាក់ដឹកនាំគាត់ព្យាយាមស្វាស្វែងមែនតើដើម្បីឲ្យយើងនឹងរកសន្តិភាពអញ្ចឹងខ្ញុំឃើញថាទោះមានសង្គ្រាមក៏ដោយប៉ុន្តែឃើញថានៅក្នុងរាជធានីភ្នំពេញយើងឃើញបងប្អូនគាត់នៅប្រកបមុខរបរអាជីវកម្មធម្មតាអញ្ចឹងវាជាឱកាសមួយដែលយើងអាចរកស៊ីផងហើយយើងអាចចូលរួមគ្នាដើម្បីសាមគ្គីគ្នារួមចំណែកដើម្បីជួយដល់បងប្អូនជួរមុខហើយផ្ដល់ដល់ជនភៀសសឹកផងដែរអញ្ចឹងខ្ញុំឃើញថាវាពិតជាល្អវាមិនមែនជាបញ្ហាមួយទេដែលយើងដែលពួកគាត់នៅតែប្រកបមុខរបររកស៊ីអញ្ចឹងការដែលគាត់ធ្វើបែបហ្នឹងគឺល្អមែនតើដើម្បីចិញ្ចឹមជីវិតខ្លួនឯងផងហើយនឹងអាចផ្ដល់ជាជំនួយដល់បងកងទ័ពជួរមុខ អញ្ចឹងខ្ញុំចង់អរគុណគិតថាពីអរគុណវាអាចគ្រប់គ្រាន់បានអញ្ចឹងចង់ផ្ដល់ជាកម្លាំងចិត្តពីក្រោយយប់ថ្ងៃទាំងអស់បងពួកខ្ញុំតែងគិតដល់ពួកបងហើយក៏ចង់ឲ្យបងគិតថានៅក្នុងព្រៃនៅកន្លែងណាក៏ដោយអត់មានអ្នកជួយគ្រប់គ្រងបងប្រជាជនពលរដ្ឋខ្មែរយើងជាង17លានអ្នកគិតថាទាំងអស់គ្នាបរទេសនៅស្រុកខ្មែរយើងក៏ជួយគ្រប់គ្រងពួកបងដែរបាទអញ្ចឹងបងសូមឲ្យពួកបងសំណាងល្អហើយយកឈ្នះមានតែត្រូវគ្រប់ឧបសគ្គទាំងអស់បង សម្រាប់ខ្ញុំសូមអរគុណខ្លាំងមែនតើចំពោះថ្នាក់ដឹកនាំដែលគាត់ព្យាយាមស្វាស្វែងនៅក្នុងការរកជំនួយជួយដើម្បីរកសន្តិភាពហើយស្វាស្វែងក្នុងការឲ្យប្រទេសជាតិមានសន្តិភាពឡើងវិញហើយសង្ឃឹមថាប្រទេសជាតិយើងនឹងរកបាននូវសុខសន្តិភាពឡើងវិញម្ដងទៀតហើយក៏នេះគឺជាផ្នែកមួយនៃភាពសាមគ្គីគ្នាដែលធ្វើឲ្យប្រទេសជាតិយើងនឹងអាចទៅរកភាពសុខសន្តិភាពឡើងវិញអរគុណ